បងប្អូនឃើញគុណឆ្កែនឹងទេក៏លើកមុនចិនគេចាំណាដោយសារតែចិនគេអត់មានកន្លែងទុកក៏គេឲ្យមកខាងខ្ញុំមកប៉ុន្តែ3ខែតម្រឹមគាត់មកដល់គាត់អត់ចេះស្ដាប់ភាសាយើងទេហើយក៏អត់សូវចេះហូបចំណីខ្មែរយើងដែរតែដោយសារខ្ញុំអត់មានថវិកាទិញចំណីឲ្យក៏យើងចាប់ដើមវាបរៀនស៊ីបាយបន្តិចម្ដងរហូតដល់ឥឡូវក៏វាអត់សូវបានចេះហូបបាយយើងដែរចេះហូបតិចតែសបោសាច់ពេលអត់សូវមានលុយទិញសាច់ឲ្យញ៉ាំដែរហើយប្រហែលថ្ងៃនេះក៏អត់សូវបានមួយទឹកឲ្យដែររវល់ដែរណាបងប្អូន